ពីរបៀបនៃការទទួលបានអាធិភូមិនេះអត់តែយើងមានចង់និយាយថាអត់តែយើងមានការតាំងចិត្តទៀតណាលេងកុំជាយើងបុកលុយលេងរយៈពេលវិញມັນជាយូរក៏ចាំមានក៏ມັນជាឆាប់បានដែរយើងនឹងទទួលបានអាធិមូលមួយសិនហើយវីដេអូមុនខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាពីរបៀបនៃការទទួលបានក្នុងការចូល TT នៅពេលជិញប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាព្យាយាមចូល TT នៅពេលជិញហើយនឹងព្យាយាមស៊ីនេះនៅ Rivat Online ឬក៏ Event ដែលមេមួយចំនួនតម្លាក់ឲ្យណាខ្ញុំគិតថាយើងនឹងទទួលបានអាធិមូលងាយស្រួលមិនចាំបាច់បាក់ចុចចាយលុយអីទាំងអស់ជាស្ដែងដូចជា Hero Snow Idol នេះ Hero 5PP របស់ខ្ញុំនេះខ្ញុំមិនដែលដាក់លុយទេហើយ Hero នេះក៏ខ្ញុំទិញពីគេមក5ដុល្លារដូចលបាយ78ហែហើយអត់ទាន់មានអាយធីមអីទាំងអស់8ក៏អត់ទាន់មានដែរហើយខ្ញុំជិះលេងចូលទីទីដល់ពេលជិញអញ្ចឹងទៅវាបានអាយធីម8ខ្លះហើយខ្ញុំលេងយូរដែរតាំងពីវាបាយតាមទីតារីផាត់អនឡាញហើយនឹងស៊ីមេធ្លាក់ដែលជា event មុនយើងស៊ីមេធ្លាក់ខ្ញុំព្យាយាមស៊ីរាល់ថ្ងៃស៊ីរហូតដល់ថ្នាក់ GM លេងឲ្យស៊ីក្នុងមួយថ្ងៃហើយចឹងខ្ញុំទូបានមូនច្រើនហើយគិតរហូតដល់ពេលឡើយនេះក្នុងការ update នេះវាទម្លាក់ការ update ពី2តង់ហើយចឹង2តង់3តង់ចឹងវារយៈពេលប្រហែល2-3ខែដែរហើយខ្ញុំព្យាយាមស៊ីរីផាត់អនឡាញនឹង event មួយចំនួនទៀតដែលវាធ្លាក់ item មូនដែររហូតដល់ថ្ងៃហ្នឹងខ្ញុំគ្រប់ចំនួន item មុនអាចបានយើងជួយនិយាយថាក្បាលអាវនិងខោឥឡូវយើងទៅដូរទាំងអស់គ្នាអូខេដល់ទៅជិញយើងអាចដូរធ្វើការដូរបានដល់ទៅជិញដល់ស៊ីងយ៉ាងជាងអាចធ្វើការដូរបានអ្វីដែលសំខាន់ជាងគេគឺថា hero នេះទិញមក5ដុល្លារលបា78ខ្ញុំលេងរហូតបានលបា83ដែលខ្ញុំអត់ថា3 level ហើយខ្ញុំព្យាយាមចូល TT ឬ C event មួយចំនួនដល់អត់ចាយលុយហើយរហូតដល់ខ្ញុំទទួលបានមូនចំនួន880មូនវាស្មើនឹង item មូនប្រសាទអូខេឥឡូវយើងធ្វើការដូរទាំងអស់គ្នានេះដូរក្បាលអូខេដូរអាវអូខេដូរខោអូខេអញ្ចឹងមូនដែលខ្ញុំមាននៅត្រង់នេះមានថាអស់ហើយអញ្ចឹងចំពោះ hero មួយនេះក៏ខ្ញុំបានទទួល item មួយមិនសិនដែរណាអញ្ចឹងចំពោះការលេងបើសិនជាករណីយើងអត់មានលុយលេងបុកដូចគេខ្លាំងទេយើងអាចព្យាយាមលេងធម្មតាធម្មតាដូចខ្ញុំលេងអញ្ចឹងមកហើយយើងទទួលបាន item មួយហើយណាមួយ hero នេះក៏យើងអាច roll call បានដែរក្នុងការ see event មួយចំនួនដូចការ see may ក្នុង event ថ្មីនេះយើងអាចយក item ទៅលក់ហើយនឹងក្នុង account ហ្នឹងក៏វាដល់ពេលយើងបាន see may ក៏វាបាន item មួយចំនួនដូចជា moon ដែរហើយគ្រប់ event ទាំងអស់ GM តែងតែ update ដើម្បីយើងធ្វើការ logo ឬក៏ item សម្រាប់លក់ប៉ុន្តែ season ទៅអ្នកលេងឯងគាត់លេងគាត់ជា GM លេងស៊ីតាម event ឬក៏គាត់ជា GM លេងតាមទឹកលុយយើងកុំទូចិត្តអីចំពោះ hero គេតែគេ steal គេបុកលុយណាដូចថាគេមានលុយបុកច្រើនគេឡើង level លឿនគេមាន item steal អូខេតែគេចាយលុយអស់ច្រើនប៉ុន្តែដល់ពេលដែលគេលក់ក៏គេលក់អស់ក៏គេលក់មកខាតដែរហើយចំពោះ hero ដូចយើងលេងអូខេយើងលេង hero 4-5 ដុល្លារ item មូនដូចខាងពេលនេះ free អូខេយើងអត់ចាយលុយ hero នេះបើលក់វិញក៏ខ្ញុំគិតថាក៏វាមានតម្លៃ5ដុល្លារហ្នឹងដែរអញ្ចឹងនេះ rep តិចដែរទេ item អានេះគាត់ថាខាងនេះខ្ញុំអត់ចាយលុយតិចដែរទេក្រៅ event មួយចំនួនហើយព្យាយាមរោវាហើយយកវាមកលក់ item ឲ្យតែញ៉ាំប្រអប់ក្រៅហ្នឹងមកហើយនឹងការបើកដល់កដោលវ៉ាប៉ាត់យើងបានដល់1000ហើយយើងទិញពេល discount អញ្ចឹងណាអញ្ចឹងវាបានមួយសិតហ្នឹងហើយហើយលវ៉ាឃើញទេស៊ីតារីវ៉ាត់ online ហើយនឹង event ដែលមានធ្លាក់មួយចំនួនក៏យើងអាចបានដល់វ៉ាប៉ាត់3ដែរអញ្ចឹងបើសិនកណ្ដាលយើងចង់លេងវ៉ាប៉ាត់យើងអត់ចង់យើងចង់ឡើងលឿនអូខេបុកជាផនអញ្ចឹងទៅណាហើយចូលរៀងសាចូល20ឬក៏ស៊ីវត្តថ្មីថ្មីមួយចំនួនដែលជាអមតលក្ខអូខេលវ៉ា8អត់ប្របាយ100ទេប៉ុន្តែបើសិនជាករណីយើងអត់មានលុយអត់មានអីអាចលេងធម្មតាដូចខ្ញុំតាមសន្តានពីដល់ឡើងប្របាយធម្មតាដល់ឡើងទៅអូខេខ្ញុំអត់ខ្វល់អូខេហើយយើងលេងតែប៉ុណ្្នឹងទៅក៏យើងបានថ្ងៃទី9ពាក់បើសិនណាវាគ្រាន់តែមុននឹងក្រោយទេវាគាត់តែមុនក្រោយឯងប៉ុន្តែបើសិនកណ្ដាលយើងថាអូខេយើងចាប់បានលឿនគេអូខេបុកលុយហើយដាក់ជា point ទៅអូខេឡើងលបាយលឿនដូចគ្នា
còn đại bể lỗi với tục hạt này hay công thái hệ độ bộc rồi bị rồi lá lỗ bánh khác ok à đang việt nam và lãi rồi xài dựng lịch bọc lui và thay mình lên tạm đôi nhóc à mình hay khát đấy nhưng đâu ta lấy ở bốn trăm lá thì nó thể chuẩn này ok dùm ra video này cả lấy item đầm bài tự tổ bán item free free bị chiếm nghiên tập bật nâng này chỉ dìm lấy công trái lối công khai khát bê bê lìa pro ca lê hero chế x bây giờ thì chạy được gần chán khát gần chán hãy dừng tôi chăm tha con mà nó cố chiếm hai chiều dạy bê đạp hai chiều mà chẳng hạn chiếm là một cái nhu rồi chơi hero chá chá rồi cháu không tầm lạnh thảo rồi gọi người lấy kê đã sử dụng kìm miền lối kê ta lên của thầm mày ok giờ này ảnh miền lối dưới lên của chá bắt đầu bê đạp kê bạc hạt của thầm mày dừng chọn lên dừng chọn lấy dừng lên thầm ná thì nhau hoặc khỏi bạn thì mới đáp bạn ấy nâng lên mời kế hay dừng cộng tổ chất thì rồi cái stick và dừng ngọt ok cái trái lối dừng cộng lâm mỗi kì kì vậy dừng ngọt dừng đá chanh thật giờ mẹ ta lộn mời kì mà chê kì đi ok dùng ra video mình tập bản đứng nào ở con nền ổn thì đại bạn tam đàn tôi sẽ nào video ok nhóm hay cộng tổ nó chẳng là ra giờ cái mình bị đám máu ở con bye bye